សម្រាប់បងប្អូនដែលថតវីដេអូបានមកហើយមិនសូវច្បាស់ដែលមានលក្ខណៈមួយព្រិលព្រិលពេលនេះបងប្អូនអាចប្រើប្រាស់ជាមួយនឹងកម្មវិធីនេះបានគឺនឹងជួយឲ្យវីដេអូបងប្អូនមានកម្រិត HD ភ្លឺច្បាស់ល្អជាងមុនកម្មវិធីនេះផងដែរគឺយើងអាចប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃប្រភេទ Android និង iOS បងប្អូនអាចធ្វើការ download បានដែលមានឈ្មោះថា Win។ បាទអញ្ចឹងដើម្បីទៅ download កម្មវិធីនេះបានបងប្អូនធ្វើការចូលទៅក្នុង Play Store ឬក៏ App Store របស់យើងមកនៅក្នុងទូរស័ព្ទដៃរបស់យើងតមកបងប្អូនវាយពាក្យថា Win បាទ WINK បងប្អូនវាយបែបហ្នឹងមកបន្ទាប់មកចុច search បាទអញ្ចឹងគឺវាលោកខាងលើនេះដោយសារតែខ្ញុំធ្វើការ download ហើយទៅវាមានពាក្យថា open តែបើសិនជាបងប្អូនអត់ទាន់ download វានឹងចេញពាក្យថា install។ OK អញ្ចឹងគឺដោយសារខ្ញុំ download ហើយគឺខ្ញុំអត់ download ទៀតទេបន្ទាប់ពីបងប្អូន download រួចហើយវានឹង load មកលើទូរស័ព្ទដៃរបស់យើងបាទដែលកម្មវិធីរបស់យើងមានឈ្មោះថា Win នេះតមកបងប្អូនធ្វើការបើកវាមកតមកបងប្អូនចុចទៅលើពាក្យថា image quality បាទយកកន្លែងនេះតើបងប្អូនឃើញនេះ HD នេះចុចទៅលើពាក្យថា HD នេះមកតមកបងប្អូនត្រូវយកពាក្យថា Ultra HD ដែលជាកម្រិតមួយដែលច្បាស់ល្អបន្ទាប់មកបងប្អូនចុចពាក្យថា Try now។ បន្ទាប់មកបងប្អូនត្រូវជ្រើសរើសយកវីដេអូណាដែលបងប្អូនថតអត់ច្បាស់ហ្នឹងផ្សេងផ្សេងឬក៏ព្រិលព្រិលហ្នឹងបងប្អូនចុចគ្រីបបើកមកចុចទៅលើមកប៉ក់លើវីដេអូរបស់យើងបាទបន្ទាប់មកបងប្អូនចុចទៅលើពាក្យថា start។ OK មកដល់ចំណុចនេះគឺវាបង្ហាញថាវាឲ្យយើងធ្វើវីដេអូ free ត្រឹមតែ60វិនាទីមានន័យថាត្រឹមវីដេអូត្រឹម1នាទីអញ្ចឹងបងប្អូនអាចធ្វើការសេរីទៅបើសិនជាបងប្អូនចង់ធ្វើវីដេអូដែលមានកម្រិតច្បាស់ហ្នឹងលើសពី60វិនាទីឬក៏លើសពី1នាទីគឺយើងត្រូវធ្វើការចំណាយលុយ។ OK ឥឡូវយើងមិនបាច់ចាំអឺសាកច្រើនពេកទេឥឡូវខ្ញុំសាកត្រឹមតែ60នាទីនឹងសិនទៅតមកបងប្អូនឥឡូវឧទាហរណ៍ថាវីដេអូរបស់យើងយើងសេរីរួចហើយបងប្អូនចុចទៅលើ screen នេះមួយមកបាទបន្ទាប់មកបងប្អូនធ្វើការរងចាំវាឲ្យវាដើរគ្រប់100%សម្រាប់បងប្អូនដែលចង់បាន page ប្រើប្រាស់សម្រាប់បងប្អូនដែលចង់បាន page សម្រាប់យកទៅលក់ដូរអនឡាញសម្រាប់បងប្អូនចង់បាន page យកទៅផ្សព្វផ្សាយនៅអាជីវកម្មរបស់បងប្អូនចង់បាន account TikTok ចង់បានក្រុម Telegram ចង់បានសេវាកម្ម boost page ជាប្រចាំខែបងប្អូនអាចធ្វើការ inbox ចូលទៅក្នុង page ខ្ញុំឥឡូវនេះបានឬក៏អាចធ្វើការតាក់ទងមក account ផ្ទាល់របស់ខ្ញុំផ្ទាល់ដែលមានឈ្មោះថា Nadit Media។ រាល់ការទិញនិងសេវាកម្មទាំងអស់គឺសុទ្ធតែមានការធានាត្រឹមត្រូវ។